អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាណប់ប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីលោកព្រាបស្វ័តសង្ឃឹមគូនទី2សវត្តមនីអ្នកស្នងដំណែងលោកព្រាបស្វ័តបានដ ਾਇ ចិញពីហងមេះ74ខែទៅហើយដើម្បីទៅជោកនៅត្រនុំថ្មីកលាសីណវត្រាដោយទុកឲ្យគូនប្រុសទាំង3របស់លោកមានសវត្តមនីវ័នសវត្តមនីអ្នកនិងសវត្តសរីវុន បំតតច្រៀងនៅផលិតកម្មហងមាសដដែលអ្នកនិពន្ធបត់ភ្លេងម្នាក់នៅហងមាសបានបង្ហើបឲ្យដឹងកាលពីពេលថ្មីថ្មីនេះថាក្រោយប្រៀបស្វ័តអស់និស្ស័យជាមួយហងមាសត្រឹម23ឆ្នាំនេះកូនកូនទាំង3របស់លងត្រូវថាកែហងមាសយកចិត្តទុកដាក់ដូចមុនមិនមែនអုပ်ពុកចាញ់ហើយកូនកូនគេលែងអើពើនោះឡើយអ្នកនិពន្ធបត់ភ្លេងរូបនោះបញ្ជាក់ថា ក្នុងចំណោមកូនប្រុសទាំង3របស់លោកព្រាបស្វ័តនោះគឺកូនទី2សវ័តមនីនេះឡើងជាងមុនក្រោយចាប់ដៃគូជាមួយកញ្ញារ៉េតស៊ូសាណាតែលោកមិនអាចហ៊ានសន្និដ្ឋានបានទេថាតើមានកូនណាម្ដ냐ដែលអាចស្នងតំណែងព្រាបស្វ័តនៅពេលខាងមុខនេះបានឬអត់នោះมันខុសអីអ្នកនិពន្ធបတ်ភ្លេងល្បីឈ្មោះរូបនោះអះអាងឡើយព្រោះនៅរយៈពេលចុងក្រោយនេះកូនទី2របស់ព្រាបស្វ័តមានឈ្មោះ សពវត្តមនីណេនេះនោះគឺពិតជាមេរសីឡើងជាងមុនមែនក្រោយជ្រៀងនឹងសំដែងជាមួយកញ្ញារ៉េតស៊ូសាណាតាមរយៈប័ណ្ណសុំខុសមួយយមដែលប័ណ្ណនេះត្រូវបានយុវវ័យគមត្រគូសុំបន្ទាប់ពីមនីណេធ្លាប់បានសម្ដែង MV ជាមួយសាណាប័ណ្ណសង្ស័យមកអ្នកស្រីកុងចាន់ម្ដាយខ្មែកលោកប្រៀបស្វ័នធ្លាប់ប្រាប់អ្នកយកព័ត៌មានតាមរយៈទូរស័ព្ទថា កូនប្រុសទាំង៣របស់លោកព្រាបសវັດដែលត្រូវជាចៅចៅរបស់គាត់នោះពួកគេសុទ្ធតែមានដងសិល្បៈតាំងពីតូចតូចមកម្ល៉េះហើយក្រោយពីការបណ្ដោះបណ្ដាលពីឧបុករបស់គេមកធ្វើឲ្យចៅទាំង៣របស់គាត់កាន់តែខ្លាំងខ្លាំងថែមទៀតនាពេលបច្ចុប្បន្ននេះពុំតើຕົວយ៉ាងកន្លងមកអ្នកយកពរមិញយើងធ្លាប់សួរអ្នកស្រីលងស្រីមុំដែលជាភរិយាលោកព្រាបសវັດថា tau ក្នុងចំណោមកូនទាំង3របស់អ្នកស្រីតើកូនមួយណាអាចស្នងតํานាញឪពុករបស់គេបាននោះប៉ុន្តែភរិយាលោកប្រៀបស្វ័តមិនឆ្លើយសំណួរនេះឡើយដោយឡែកតារាចម្រៀងល្បីឈ្មោះពេជ្រសុភាវិញនឹងយល់ឃើញថាកូនទី2របស់លោកប្រៀបស្វ័តគឺសវ័តមនីនេះអាចស្នងតํานាញឪពុករបស់គេបាននាពេលអនាគតព្រោះច្រៀងពេលខ្លះច្រឡំសំឡេងប្រៀបស្វ័តតែម្ដង ចាសវត្តមនីនេះត្រូវបានមហាជនមើលឃើញថាថ្ងៃអនាគតអាចនឹងស្នងតំណែងលោករៀបសវត្តបានដោយសារតែមានសមត្ថភាពខ្លាំងដូចជាឪពុកដែរដោយសារតែនៅគំញខ្ជិបាត់ពិសោធិញហើយម្យ៉ាងវិញទៀតថ្មីថ្មីនេះសវត្តមនីនេះក៏កំពុងតែល្បីខ្លាំងនៅប៉ុនសំខុសមួយយុបជាមួយនឹងកញ្ញារេតស៊ូសាណាដែលជាហេតុធ្វើឲ្យមហាជនមួយចំនួន បានលើកឡើងថាកូនទី2លោកព្រាបសវັດអាចស្នងតំណែងលោកព្រាបសវັດបានចាតើព្រៃមិត្តយកលៀងណាដែរសូមចូលបាញ់ចេញមតិម្នាក់មួយចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា